បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបគ្នាវិញហើយនៅក្នុងវីដេអូថ្មីរបស់លោកគ្រូចិនសែម៉ុងអញ្ចឹងអ្នកទាំងអស់គ្នាសុខសប្បាយអត់មករយៈពេលកន្លងមកនេះបន្ទាប់ពីយើងបានទស្សនានៅវីដេអូជាបន្តបន្ទាប់ឬមួយក៏ប្រធានបទដែលខ្ញុំបានបង្ហោះជាបន្តបន្ទាប់នៅក្នុង page និង Telegram អញ្ចឹងបើសិនជាបងប្អូនចង់ទទួលបានព័ត៌មានលឿនរហ័សបងប្អូនអាចចូលទៅក្នុង link Telegram ខាងលើ caption នេះដើម្បី join ជាមួយនឹង channel របស់ page ហុងស៊ុយបងប្អូននឹងទទួលបានព័ត៌មានដូចជាមួយនឹង page Facebook ដូចគ្នាហើយរហ័សលឿនហើយវាបានតន់ចិត្តយើងអញ្ចឹងវាមាននៅក្នុង Telegram ពីព្រោះនៅ Facebook ពេលខ្លះបញ្ហារឿងច្រើនពេកទៅវាអាចលុបព័ត៌មានហ្នឹងឲ្យបងប្អូនឃើញអញ្ចឹងពេលខ្លះបងប្អូនបានរំលងនៅចំណុចណាមួយឬមួយក៏កម្មវិធីណាមួយឬមួយក៏ចំណេះដឹងណាមួយអញ្ចឹងបើបងប្អូន join Telegram គឺបងប្អូននឹងអាចទទួលបានព័ត៌មានហ្នឹងគ្រប់ពេលវេលាតែម្ដងអញ្ចឹងវិលមកកាន់ប្រធានបទរបស់យើងវិញប្រធានបទរបស់យើងនៅក្នុងថ្ងៃនេះគឺខ្ញុំនិយាយអំពីផ្ទះសួរថាផ្ទះពិតជាសំខាន់អត់សម្រាប់យើងផ្ទះគឺពិតជាសំខាន់សម្រាប់យើងម្នាក់អញ្ចឹងបងប្អូនចំណុចទី1ដែលខ្ញុំចង់ប្រាប់បងប្អូនយើងក៏សួរថាលោកគ្រូបើខ្ញុំនៅផ្ទះជួលតើខ្ញុំគួរតែរៀបហុងស៊ុយអត់អញ្ចឹងខ្ញុំសង្ឃប្រាប់បងប្អូនវិញថាឲ្យតែយើងមានផ្ទះមិនថាផ្ទះជួលឬមួយក៏ផ្ទះរបស់យើងផ្ទាល់ខ្លួនទេយើងត្រូវតែប្រៀបបដូចផ្ទះនោះជាផ្ទះរបស់យើងអញ្ចឹងបើសិនជាក្នុងករណីយើងរស់នៅផ្ទះជួលប៉ុន្តែយើងអត់បានស្រឡាញ់ផ្ទះនឹងដូចជាផ្ទះរបស់ខ្លួនឯងទេអ្នកទាំងអស់គ្នាអាចនឹងមិនអាចមានផ្ទះខ្លួនឯងផ្ទាល់ខ្លួនឆាប់ទេអញ្ចឹងបើសិនជាបងប្អូនចង់មានផ្ទះខ្លួនឯងផ្ទាល់ខ្លួនបងប្អូនគួរតែស្រឡាញ់ផ្ទះខ្លួនឯងដែលកំពុងតែស្នាក់នៅអញ្ចឹងខ្ញុំឃើញបងប្អូនយើងខ្លះនៅពេលដែលគាត់នៅផ្ទះជួលគាត់អត់សូវសម្អាតគាត់គិតថាវាគឺជាផ្ទះរបស់អ្នកដទៃមិនមែនផ្ទះគាត់អញ្ចឹងគាត់រស់នៅដោយអត់មានភាពយកចិត្តទុកដាក់ក្នុងការថែទាំនៅផ្ទះរបស់គេអញ្ចឹងមួយជីវិតឬមួយក៏រយៈពេលវែងដែលគាត់អាចនឹងមិនទាន់មានផ្ទះផ្ទាល់ខ្លួនកន្លែងនេះខ្ញុំចង់បញ្ជាក់ថាការមានផ្ទះផ្ទាល់ខ្លួនក៏កើតចេញមកពីការខិតខំប្រឹងប្រែងរបស់យើងក្នុងការរកស៊ីដែរប៉ុន្តែឧទាហរណ៍ថាខ្ញុំនិយាយក្នុងគោលចំហជាចិនសែឧទាហរណ៍ថាវាសនារបស់យើងនឹងដៅថាឲ្យយើងមានផ្ទះនៅក្នុងរយៈពេល3ឆ្នាំក្រោយជាផ្ទះផ្ទាល់ខ្លួនក៏ប៉ុន្តែបើសិនជាយើងរស់នៅផ្ទះជួលបច្ចុប្បន្នយើងមិនបានសម្អាតផ្ទះរបស់យើងល្អទេរយៈពេល3ឆ្នាំដែលយើងរងចាំថានៅផ្ទះផ្ទាល់ខ្លួនរបស់ខ្លួនឯងនឹងអាចពន្យាទៅដល់6ឆ្នាំឬមួយក៏10ឆ្នាំតែបើសិនជាយើងស្រឡាញ់ផ្ទះដែលខ្លួនឯងកំពុងតែស្នាក់នៅទោះបីជាជួលគេក៏ដោយហ្នឹងវានឹងអាចជួយបង្ខិតឬមួយត្រឹមពេលវេលាដែលកំណត់ឲ្យបងប្អូនអាចមានឱកាសនៅក្នុងការរស់នៅក្នុងផ្ទះផ្ទាល់ខ្លួនឯងអញ្ចឹងសំណួរត្រឡប់មកវិញថាតើយើងគួររៀបហុងស៊ុយនៅក្នុងផ្ទះជួលរបស់យើងអត់ខ្ញុំលើកទឹកចិត្តឲ្យរៀបពីព្រោះនៅពេលដែលយើងរៀបហុងស៊ុយហើយផ្ទះនឹងមានថាមពលល្អអញ្ចឹងវាអត់មានបានបង្កភាពប៉ះពាល់ទៅលើផ្ទះរបស់គេទេអញ្ចឹងនៅពេលដែលយើងឈប់ជួលយើងដកនៅគ្រឿងមង្គលរបស់យើងឬមួយក៏យើងដកនៅវត្ថុដែលតុបតែងផ្ទះឬមួយក៏តុបតែងហុងស៊ុយរបស់យើងនឹងចេញទៅទុកប្រើនៅផ្ទះថ្មីរបស់យើងទៀតក៏បានដែរហើយវានឹងអាចធ្វើឲ្យផ្ទះហ្នឹងទៅជាសភាពធម្មតាដែលអត់មានប៉ះពាល់ផ្ទះអ្នកដទៃអញ្ចឹងយើងនឹងចូលដល់សំណួរបន្ទាប់សួរថាតើការរៀបហុងស៊ុយផ្ទះគឺពិតជាសំខាន់អត់បងប្អូនពេលដែលបងប្អូនចេញទៅខាងក្រៅផ្ទះបងប្អូនគឺសំដែងដេកដើរឈរអង្គុយបងប្អូនគឺសំដែងមិនមែនជាបងប្អូនប៉ុន្តែនៅពេលដែលបងប្អូននៅក្នុងផ្ទះរបស់ខ្លួនឯងបងប្អូននឹងរស់នៅជាមួយនឹងខ្លួនឯងពិតចង់អង្គុយកងតាក់ខ្លាក៏បានចង់អង្គុយសម្រាកក្នុងរូបភាពបែបណាក៏បានយើងជាមនុស្សផងអាចដោះអាវក៏បានដែរអញ្ចឹងនៅក្នុងផ្ទះគឺជាកន្លែងដែលពិតប្រាកដសម្រាប់ជីវិតរបស់មនុស្សយើងម្នាក់អញ្ចឹងនៅពេលដែលយើងឲ្យខ្លួនយើងសម្រាកអង្គុយលេងទៅតាមទម្លាប់នៃយើងពិតប្រាកដនៅក្នុងផ្ទះមួយដែលមានថាមពលល្អវាគឺជាឆ្នាំងសាករាសីរបស់អ្នកទាំងអស់គ្នាចឹងបើសិនជាអ្នកទាំងអស់គ្នានៅក្នុងផ្ទះមួយដែលអត់មានថាមពលល្អបងប្អូនមកពីធ្វើការបងប្អូនអាចនឹង stress ជាងមុនអាចនឹងធុញផ្ទះរបស់ខ្លួនឯងជាងមុននេះគឺផ្ទះរបស់យើងអត់បានផ្ដល់នូវថាមពលល្អឲ្យខ្លួនឯងតែបើសិនជាផ្ទះរបស់យើងផ្ដល់នូវថាមពលល្អឲ្យយើងមានហុងស៊ុយល្អយើងមកដល់ផ្ទះគឺយើងទទួលបានថាមពល relax ឬមួយក៏ការសម្រាកមួយបន្ធូរអារម្មណ៍ពីការធ្វើការងាររបស់យើងគឺបានប្លែកនិងលឿនរហ័សហើយបងប្អូនប្រកាសជាស្រឡាញ់ផ្ទះរបស់ខ្លួនឯងខ្លាំងជាងមុនអញ្ចឹងបងប្អូនប្រកាសជាសួរថាតើលោកគ្រូខ្ញុំត្រូវតែអញ្ជើញចិនសែឬមួយក៏អ្នកជំនាញហុងស៊ុយមករៀបផ្ទះបានផ្ទះមានហុងស៊ុយឬមួយក៏យ៉ាងម៉េចការដែលយើងអញ្ជើញអ្នកជំនាញហុងស៊ុយឬមួយក៏គ្រូចិនសែដែលបងប្អូនទុកចិត្តខ្ញុំនិយាយបងប្អូនទុកចិត្តមិនមែនថាឲ្យទុកចិត្តខ្ញុំទេបងប្អូនស្ដាប់វីដេអូខ្ញុំបងប្អូនអាចទុកជាចំណេះដឹងប៉ុន្តែបងប្អូនអាចមានសិទ្ធិមានសេរីភាពពេញលេញនៅក្នុងការជ្រើសរើសនៅគ្រូចិនសែដែលបងប្អូនទុកចិត្តខ្ញុំអត់ថាឲ្យត្រូវតែខ្ញុំទេអញ្ចឹងបងប្អូននៅពេលដែលយើងទៅរកគ្រូចិនសែឬមួយក៏អ្នកជំនាញហុងស៊ុយទៅឆែកផ្ទះរបស់យើងគឺយើងនឹង
ban lật tập họ ba tha ta tia bỏ dưỡng miền này nè để khoác hát này pot này đồ sạch khá so nịa khiêu hong còn hom ẩn đau này nơi thì khỏi tia bỏ dưỡng nứng ta vì miền tham ở bộ sạch tệp chẳng buồn nứng cứ miền tham ở bộ cúp gòn nơi không ca giật dùng thì xây tia bỏ dưỡng ngọt chẳng chân xa tới cái nừng tụi bình định tràn tới lơ chơi ở phùm tới lơ ti tăng tới lơ bật tục kề ca bay chay ra chả nào xong pon không tia bao dương chỉ chờ tiệt chẳng ní bởi dân dương chớn cu chân xa tới cái con mơ lụm ất mà ở dương hai ca là dương điệp trong té có tiêm tía tới lơ ngay khai sang còn nào bỏ mà chặt té ni môi đài chẳng té bao dương cu điệp bại mịch chẳng nhung sông chuộng tịch bà sân chỉ bom ôn khơi té chuộng dương cái hai chân xa tới riệp hai cái tục tay té hẳn chẳng bom ôn tầm trầm lon bị kê tầng sông mà đạp té luôn này để nơi chuột cái này đòi sầm an thá bài mục từ tứ đôi kia nơi chua đôi kia mìnhประกอบthả bàn phò đôi kia thế bị pro té nỉ muối cứ miếng ăn xa chơi hiệp húm lùm yếng đưa môi cỏ ai thá khó kia chắc bom ôn bởi sân chỉ bom ôn chẳng đưa môi cỏ miếng là tập hiệp trên khu chân xa tới bán xong chơi được kêu chân xa để bom ôn tục chất hay tới tôi bị đặt cho tại bởi sân chỉ bom ôn cất hà mình toan này chứ toan chẳng toan họ khơi khủ này dương thực chất bom ôn trong ai te dương miền hông sôi đài nhóm phèm cần lư môi chùm nuốn để ai thuê te bao dương miền tham ở pô lọ để chỉ một tháng cứ làm bô nghỉ tí muối nơi không te bao dương tới tại miền trà ròn cứ miền này tha thuê một thuê cõi bằng uất trụ xà bạc ở miền xào tranh chốn miền xào chốn vì thuê te bao dương miền phong sủi trắng miền đằng thuê te bao dương miền trà ròn lọ muối để thuê aiสมัยtrận được không té ai sốp cho nó tham một pol lõ trôi được không luôn tôi bây chia tham một pol lõ chẳng nút viên mình bàn khăng đôi chân sai từ hiệp ai còn hỏi mũi tiếtสำหรับté bom ôn này nơi ti và trông trốn để chỉ té được về ở miền mỏng uội đôi mũi có chỉ té bao quặn ở chuột khné mình miền trận lọ nà สำหรับ so tranh trốn miền tật phía hàng mốc bom ôn này thuê cao bao càng hào đôi mũi có bao mà sân được che càng hào thông nấp té bao dưỡng đập hẻm ti สำหรับ ti tăng na để dưỡng ở trong bách đôi mũi có dưỡng ủ xa bao tay mà đón bên đường thua ai té bao dương miên trò đòn đối khné con tại mình mến chia trò đòn cho thom mà chiết con tại dương pra nơi ốp có chùm nùi trắng té bao dương có ai rọt thá miên trò đòn cho con bà đại tai bờ sân chỉ té bong ôn miên sập hiệp học miên bao tầng hai lọ miên trò đòn cho trên trôi tế té bong ôn cứ bạn phong sôi tại mà đòn bị pro té bong ôn cứ mình miên trò đòn tầng hai đọ trên trôi tế cho nên bên này mà cha té con tới to téคือก้อนมันอาจจะตัวบานเนื้ออาร์มล้อโดยยมใหญ่ปีสมนัวขังมดขังเลือหนึ่งจังจังนี่คือชื่อจำนวนที่มวยจังจำนวนที่ปีบอมอ้อนกลัวแต่ตัวเปลี่ยนดัดเมื่อแต่เลืออมปูเพลิงบอกรู้ไหนตาอมปูเพลิงทำเตียบอยเยื้องเมียนผลหรือคลังทุกกรอนอดเตียคละก้อนปลาอมปูหรือโคดอสแอบดอกผลหรือดอกซอยเพลิงสมัยนี้ข้อปีมนสมัยมนคือเพิ่มปูแมสได้ใหญ่งัดมองแต่สมัยนี้ปูปีเฉินคือเชียร์ประเภทLED chẳng cứ bẩn lưới vì anh nghĩ đại phai chứ bẩn té vì chạm đang thẹn nơi cồn phiệp bẩn lưới vì đừng thua bẩn lưới để thọ plum rồi phía đó thẹn mà đòn tim đòn tích đổ hốt đo sạm chẳng dương mưa đừng play thực tế dương ăn đắng cái phủ dương xóm đừng bẩn lưới đừng hoảng ngày bẩn té du tới mong ôn thầy cầm nát pe về lía đừng mưa có dương ai sòng kênh mưa bẩn lưới tem vào dương hay dương đồn pu plum không phải plum chẳng cao luôn nơi không té đại miên bẩn lưới group rón có ai chụp té đại ai lo tham một pol vứt chấm miến mà ao dương đại trái bờ sân chụp té bom ôn mình miên bồn lưới cục rón cho tới ngất đông ngất đôi gần lại áp vía có đo tham một pol với chấm miến mà ói thì xây bỏ dương chẳng nó phải để dương chỗ đó không té nướng cứ dương sâm mộc cứ dương sọc trục cứ dương ở trong thứ ấy cứ dương cất ấy mình tranh bị vúa té này mình ban đo tham một pol ở dương chẳng dương đơn miên chọn nội mùi tiết bẹ pon chỉ mùi nàng ca luôn này sát mẹ nà máy điệp trong té hải sát có chia cả ta tị bấy để ai phơi ói té dương miên phong sủi hay cả taที่bayนี้ก็รวมเป็นโจเตียงมนุษย์ได้จังเป็นท่าเตียงมาเยอะกลัวแต่เมียนกามนุษย์เจงโจสกัมมาเพียบมนุษย์นึกน้องเตี้ยไอ้บานฉลาดจังบทสันจิน้องกะไหนเตี้ยมาเยอะทมเมียนกระตุกมวยนั่นคือเมียนได้จังเตี้ยกระตุกน้องนั่นคือเวียนหนึ่งโจซ้ายได้กับได้มนุษย์จังเราไปอยู่ๆtớiยังคลายกระตุกหนึ่งกระตุกนั่นแรงเฮียนโจตะกี้อันนั้นคือถ้วยไอ้กระตุกนั่นคือแรงเมียนอติโปลกับได้มนุษย์เมียนเคลื่อนมนุษย์
ចឹងធ្វើឲ្យយើងខ្លាចព្រឺឆ្អឹងខ្នងអីចឹងជាដើមចឹងផ្ទះរបស់យើងគប្បីគួរតែមានចរន្តឬមួយក៏មានសកម្មភាពមនុស្សឲ្យបានគ្រប់ទីកន្លែងគឺរឹតតែល្អបងប្អូនសួរទៀតចុះបើកន្ទប់ហ្នឹងខ្ញុំទុកចោលអញ្ចឹងហើយខ្ញុំចោលឲ្យគេមកនៅវិញស្រាវដូចលោកគ្រូនិយាយមែនតែធ្វើម៉េចបងប្អូនអាកន្ទប់ទុកចោលហ្នឹងបងប្អូនអាចបើកដង្ហើលទៅឧទាហរណ៍ថាមានខ្យល់ចេញចូលបើកទ្វារបើកអីឲ្យមានចរន្តខ្យល់មកគឺវាស្មើនឹងផ្ទះរបស់យើងទាំងមូលហ្នឹងវាស៊ីមេត្រីគ្នាអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានចម្ងល់ទៅលើរឿងផ្ទះគាត់អត់បានហៅគ្រូចិនសែទៅមើលទេអត់បានអញ្ជើញទេតែខ្ញុំអាចធ្វើឲ្យផ្ទះខ្ញុំមានហុងស៊ុយអត់បងប្អូនធ្វើប៉ុណ្្នឹងសិនបងប្អូននឹងឃើញថាផ្ទះបងប្អូនប្រកាសជាមានការប្រែប្រួលទៅលើចរន្តធម្មពលនៅក្នុងផ្ទះរបស់យើងអញ្ចឹងការតែយើងរស់នៅក្នុងផ្ទះដែលមានហ្វុងស៊ុយល្អដែលមានធម្មពលល្អវាគឺជាឆ្នាំងសាករាសីរបស់បងប្អូនដែលសាករាសីបងប្អូនឲ្យមានកម្លាំងកាន់តែខ្លាំងអញ្ចឹងមនុស្សយើងចេញទៅក្រៅយើងចេញទៅគិតយើងប្រើការគិតយើងធ្វើការយើងហត់យើងនឿយវាសុទ្ធតែចាយនៅអតិពលរាសីរបស់យើងអញ្ចឹងរាសីរបស់យើងពេលព្រឹកខ្លាំងយើងចេញទៅក្រៅទៅវាអាចខ្សោយប៉ុន្តែពេលដែលយើងត្រឡប់មកផ្ទះវិញសូមឲ្យជាផ្ទះដែលអាចផ្ដល់កម្លាំងដល់រាសីរបស់បងប្អូនវិញអាហ្នឹងគឺជារឿងសំខាន់ចឹងខ្ញុំសង្ឃឹមថាបងប្អូនទស្សនានៅវីដេអូនេះប្រកាសជាទទួលបាននូវចំណេះដឹងពាក់ព័ន្ធជាមួយនឹងហ្វុងស៊ុយឬមួយក៏ការរៀបចំផ្ទះនេះគឺជាវីដេអូមិនមែន full ទេវាជាចំណេះដឹងមួយផ្នែកតូចបំផុតសម្រាប់ការរៀបចំផ្ទះរបស់យើងនឹងជួបគ្នានៅក្នុងប្រធានបទបន្តទៀតដែលអាចឲ្យបងប្អូនអនុវត្តបានដោយខ្លួនឯង